ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្តីទៅដល់ហ្វេសប្របស់ឆាណែលប្រភពនៃការងារថ្ងៃនេះឆាណែលប្រភពនៃការងារសូមណែនាំនៅឱកាសការងារមួយអ្នកដឹកជញ្ជូនឯកសារដែលមិនទៀមទាតម្រូវការការងារក្រន្តែមានអាយុចាប់ពី20ឆ្នាំរហូតដល់30ឆ្នាំ មានប្រជាប្រិយធ្វើដំណើរដោយខ្លួនឯងមានភាពស្មោះត្រង់និងអត់ធ្មត់ក្នុងការងារបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រសិស្សដែលមានបំណងចង់ដាក់ពាក្យអាចទាក់ទងដាក់ពាក្យតាមរយៈលេខ Telegram 0989578988 បើសិនជាពុកម៉ែបងប្អូនមានចង់ដឹងព័ត៌មានលម្អិតបន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទ 0779 9179 ឬក៏ មួយខ្សែទៀត 0989 5578 988 អញ្ចឹងពុកម៉ែបងប្អូនណា complex ណាជួយ like and share នៅឱកាសការងារថ្មីៗ ជាពិសេសជួយ subscribe ចំណែកប្រភពការងារទាំងអស់គ្នា ដើម្បីទទួលបានឱកាសការងារថ្មីៗ មុនគេ ដែល admin នឹងផុសជារៀងរាល់ថ្ងៃ សូមអរគុណ សូមគោរពលា